បបិទលោកមៀតដាបៃដាកូននឹកខ្លោចផ្សាតែងខ្វល់ខ្វាយថារៀងសាអងអមចាំងថ្លៃវិញសែងលុនអ្នករងទុកធ្ងន់ពុនពេកណាអ្នកខំបីបាច់កូនស្ងួនភ្ងីពុំអាចពរនេះឲ្យអងបានហេតុនេះកូនសូមអងអញជាលីខាត់ទាំងពីបនតុនប្រានក៏រົບបាទីតុងខុងប៉ុនម៉ាន
ម្ចាំងអើយកាលកោត្រោយំអ្នកស្ទុះមកថ្នមត្រកងបីច្រៀងបំពេកដោយប្រំប្រៃដោយចិត្តមេត្រីប្តេកកូនណាទឹកមាត់ទឹកមត់លីមួងផងនឹងគ្រឿងសៅមកចាប់អ្នកកាន់អ្នកស្រវាលៀងដោយហត្ថាអត់ចិនចន់បបិទ្ធអ្នកម្ដាយមានកាំងរណាដាមានគុណវិញសេះលុនកូនសូមក៏រប Preng kon thngon Som preng sao phon
បានខ្សែមខ្សានហេតុនេះកូនសអុងទឹងផលដំកល់ចេតនាដោយខ្លាចទីនសិលភាវនីដែលកូនបានសាងធ្វើប៉ុនមានជូនទៅអ្នកសូមលោកទទួលដោយសោមនស្សចិត្តកូនត្រង់ស្មោះចំពោះជាក់ដូចកូនបានពលសាច់ចាក់សូមជូនទៅអ្នកគ្រានេះហោ